Ganzberg Ganzberg មកត្រូវទៀតអូយ៉ាងតកមកអូសូស្អាតសាប់កឈិនជាសាធុសាធុសាធុអូយបងប្អូនទាំងគ្នានេះយើងមានខ្យងស្រែ យ៉ា នេះអាចមើលបានណានេះ នេះគេមានឈើ នេះហើយគេមានទឹកត្រីទឹកត្រីកោះកុងចា អូគេจะលក់មកនេះ បាទនៅហូបអស់គ្នាយេ ញ៉ាំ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 តែក្រក់តើអូនតែក្រក់មកនេះ ខ្ញុំមិនចូលចិត្តសាច់ក្រកអីប៉ុន្តែ this one is so good. មែនមែន So good. សូមអរមែនអត់បានទេអឺអឺមានបែបទៅ អឺអូនដល់មកខ្ញុំ អូសូមអរគុណ ចូលទឹកត្រីវិញ សូមអរគុណព្រះជាម្ចាស់ដែលឆ្ងាញ់ដល់យើងខ្ញុំទាំងអស់គ្នាអរគុណច្រើនទាំងអស់គ្នានេះចង់ហូប ហើយទឹក ហើយមកជាចេញវិញចឹង ទីវិញទឹកនេះ សូមគាត់ ញ៉ាំ សូមអរគុណដល់គាត់ អត់ទៅ ជាសាសនាអ្វីមកពីខ្ញុំកណាជាម្ចាស់ជួយអរគុណ អរគុណ អរគុណជាអូ ហ៎ ហើយអីនឹងដៃ អេអរគុណ អីទេមិនអរគុណទេអើចៅថ្មីបងអូន តោះ មកបានអត់អរគុណចាឲ្យថ្មីអូ ខ្ញុំតោះ ខ្ញុំចាំទៅអរគុណ អរគុណអរគុណអូយអាតាអូណែនៅយូរណាស់មែនតែមកកម្មវិធី Ganzberg Snow Night ហ្នឹងអូអូយបាយមកឆាំងអូយសិត17ណាអូយកុំអូយសិតអាយមួយអូយជាសិតពេជ្រទៀតហើយឡាននេះចាចាទៅឡើយអើយម៉ែអូយទិញយកទៅ2ឆ្នាំហើយឡានហ្នឹងស្រួល2ឆ្នាំហ្មងបែកប្រហែលតែ2ឆ្នាំខុនមកវិញមួយ Ford ហ្មងសង្ស័យមិនគេទិញឲ្យទេអត់អូតាមណាមានពាក់ពេជ្រប៉ុណ្ណឹងហើយមិនដែរណាទិញឲ្យគឺទិញខ្លួនឯងតែម្ដងចាំសង្សារមកមែនអត់ទេអូចាំអ្នកបើកឡានធម្មតាគេមានលុយគឺគេជួលអ្នកបើកឡានតែម្ដងគឺគេអត់បើកឡានកាន់ចកខ្ញុំឯងចាំនេះណាមកតតខ្ញុំមកខ្ញុំចាំតតខ្ញុំពូគាត់មកបាយបាយខ្ញុំជួបនៅលើក្រោយណាតតវិញឯងធម្មតា យប់មិញនេះគឺខ្ញុំបានទៅ The Bay View កម្មវិធី Borgensburg Snow Night ហើយតែកម្មវិធី Borgensburg គឺដឹងតែមានតារាកិត្តិយសល្បីៗដូចថ្ងៃនេះចឹងមានជាមួយនឹងបងសុកពិសីនិងបងឆនសវណ្ណរីដល់ហើយចាំការយើងជាជាមួយនឹង Ganzberg Snow លេងលេងសិនទៅតែថាបានដាក់ជាមួយ Ganzberg Snow ហើយគឺដឹងតែជាប់ហ្មងហើយតែ event Borgensburg ម្ដងម្ដងអ្នកនរគ្នាមើលមនុស្សច្រើនខ្លាំងមែនតែនហ្មងហើយញ៉ាំអីលេងជាឈៀលហ្នឹងណា idol យើងមកដល់ល្មមនិយាយមែនខ្ញុំជួបគាត់ច្រើនដងមែនតែនហ្មងនៅក្រៅគឺនៅតែសង្ហាក្មេងស្អាតចឹង ចាថ្ងៃនេះគឺថាបងប្អូនគាត់ជួបគ្នាណាបងរីគាត់ថាពូនុយនឹងប្អូនប្រុសរបស់គាត់ចាឆនសវណ្ណនុយសំខាន់ថ្ងៃនេះមិនមែនជួបតែបងប្អូនទេជួបទាំងបងថ្លៃទៀតចា សំឡេងគឺនឹងតែព្រោះហើយប៉ុន្តែបើ និយាយពីសម្រស់វិញគឺឲ្យអួយមកធ្វើការហាត់រាល់ថ្ងៃចឹងត្រូវតែរកពេលណាមួយជាជាសម្រាប់ខ្លួនឯងបើបើមក Ganzberg Snow Night គឺដឹងតែ cool vibe ហ្មង គាត់ថានេះអ៊ីអាក្រហមលើកអាវគាត់ហ៎ ដល់ហ្នឹងអត់បានមកទេ អ្នកកំពុងសំយូរណាគេល្បីអ៊ីអាក្រហមលក់មកអាំងឆ្ងាញ់អីថោកសំរុំអីនឹងអស់គ្នាឥឡូវខ្ញុំមករកអ៊ីអាក្រហមលក់មឹកប៉ុន្តែឥឡូវហ្នឹងមើលទៅដូចជាឃើញអាវក្រហមគ្រប់តូបចាអត់ដឹងចូលមួយណាមួយណាគឺជាពិតប្រាកដមួយណាគឺជា fake គេបើមើលទៅសិតតែអ៊ីអាវក្រហមវិញទៅនឹងនេះគាត់ថានេះអ៊ីអាវក្រហមលើកអាវគាត់ហ៎រកឃើញអ៊ីអាវក្រហមហ្នឹងនេះលើកអាវពូ ដល់ថ្ងៃហ្នឹងអត់បានមកទេគេដាក់ខ្ញុំដាក់ហូបចេបានកបោភ្ញៀវមើលច្រឡំមក ពងមាន់អាំង10ចានហើយនឹងបង្គា10ចង្កាខ្ញុំអ្នកកំពុងសំដែរមកទៅវិញទៅមកទៅវិញទៅមកតែដាក់មកញ៉ាំសោះរសជាតិទ្របអាំងគាត់ហ្នឹងគឺរសជាតិរៀងខុសគេទាំងអស់គ្នារៀងផ្អែមហើយឈ្ងុយមានពងទាក្នុងហ្នឹងច្រើនទាំងអស់គ្នាឆ្ងាញ់ខុសគេខុសកន្លែងផ្សេងៗមកអាំងគាត់10ចង្កាហ្នឹងមកមើលទាំងអស់គ្នាហើយរសជាតិគឺឆ្ងាញ់ធម្មតាដូចគេដូចឯងដែរតែមកគាត់រៀងធំធំទាំងអស់គ្នាហើយស្រួលដល់បែបពងមាន់អាំងទាំងអស់គ្នាពងមាន់អាំងគាត់ហ្នឹងក៏ចម្លែករសជាតិចម្លែកដូចទ្របអាំងគាត់ចឹងទឹកម្រេចខ្ទឹមគាត់ក៏លាយឲ្យស្រាប់ស្រាប់ហ្មងឆ្ងាញ់សុំ5ចានថែមទៀតបង្គាអាំងចាបាច់ភ្លក់ក៏ដឹងតែបង្គាគាត់ឆ្ងាញ់ដែរព្រោះសារតែពេលអាំងហ្នឹងគឺបង្គាគាត់នឹងស្រស់ៗហ្មងអ្នកមើលពងធ្វើអីបានមកលេងសមុទ្រញ៉ាំមកអាំងបង្គាអាំងនៅ Ganzberg ត្រូវទៀតអូយ៉ាងតកក់មាត់អូសូចអេសាច់អត់ឈិញបាយសាធុសាធុសាធុអូយបងប្អូនទាំងគ្នានេះយើងមានខ្ចងស្រែយ៉ានេះអាចមើលបានណានេះ គេមានឈើ ណែហើយគេមានទឹកត្រីកោះកុងចា អូគេจะលក់មកនេះ បាទនៅមហូបអស់គ្នាយេញ៉ាំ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  តែក្រក់តើអូនតែក្រក់មកនេះ ខ្ញុំមិនជាសាច់ក្រកអីប៉ុន្តែ this one is so good. មែនមែន So good. សូមអរមែនអត់បានទេអឺ អឺមានដល់ទៅកូន អឺអូនដល់មកខ្ញុំ អូយសូមអរគុណចា ចូលទឹកត្រីបាន សូមអរគុណព្រះជាម្ចាស់ដែលឆ្ងាញ់ដល់យើងខ្ញុំទាំងអស់គ្នាអរគុណចាស់ទាំងអស់គ្នាហេចង់ហូប ហើយទឹក ហើយមកជាក់ចេញវិញចាពីបងប្អូនសូម គាត់ខ្ញុំ សូមអរគុណដល់ពុទ្ធជាសាសនាអ្វីមកពីខ្ញុំកណា ជួយអរគុណអរគុណ អរគុណដល់ជាអូ ហ៎ ហើយអីនឹងណៃ អរគុណ អីទេមិនអរគុណទេអើចៅថ្មីបងអូន តោះ មិនបានអរគុណចាឲ្យថ្មីអូន ខ្ញុំទៅ ខ្ញុំទៅអីអរគុណ អរគុណអរគុណ